ុំធ្វើយ៉ាងណាកុំទៅណាឆ្ងាយពីអូនគិនអើយច្បាំងនួនឡងរូបអូនគ្មានកុំហត់ទេបើសិនបងខឹងអូនសុំតងមៀតមែតើហេតុអ្វីមានស្នាមានគេថ្មីចាំងចលអូនវិញទាំងអងដែលខំឆ្កងអូនបំភ្លេចតែវិញវិញអងសង្ឃឹមខំញញឹមទាំងខ្ទង់ខ្ទេចត្រុំចាំមើលស្នាមមានល្បិចទាំងត្រុំឈឺផ្សាគុំធ្វើយ៉ាងណឹងគុំទៅណាឆ្ងាយពីអូនគិនអើយច្បាំងនួនឡងរូបអូនគ្មានកុំហូតទេបើស្នេហ៍គេហើយប្រាប់អូនផងមៀបមែស្រួលអូនជូនពួកគេនឹងមានស្នេហ៍បានក្តីសុខទោះជាយ៉ាងណារូបអូននៅមានជីវិតស្នេហ៍ស្មោះពេញនឹងមានស្នេហ៍បានក្តីសុខ